ះយេស៊ូវមានព្រះបន្ទូលអំពីការបំផ្លាញព្រះវិហារនិងហេតុការនៅគ្រាចុងក្រោយប៉ុន្តែមុននឹងហេតុការទាំងនោះកើតឡើងគេនឹងចាប់ចងអ្នករាល់គ្នាគេបៀតបៀនហើយបញ្ជូនអ្នករាល់គ្នាទៅកាត់ទោសក្នុងសាលាប្រជុំយកអ្នករាល់គ្នាទៅឃុំឃាំងគេនាំអ្នករាល់គ្នាទៅឲ្យស្ដាច់និងលោកទេសាភិបាលកាត់ទោសព្រោះតែនាមខ្ញុំប៉ុន្តែការនេះប្រែជាហុចឱកាសឲ្យអ្នករាល់គ្នាផ្ដោតសក្តិភាពទៅវិញត្រូវចងចាំក្នុងចិត្តថាកុំភ័យបារម្ភជាមុននិងពាក្យនិយាយការពារខ្លួនធ្វើអ្វីត្បិតខ្ញុំនឹងផ្ដល់ឲ្យអ្នករាល់គ្នាមានថ្វីមាត់និងប្រាជ្ញាមិនឲ្យពួកប្រឆាំងអាចប្រកែកតទល់នឹងអ្នករាល់គ្នាបានឡើយសូមបីតែឪពុកម្ដាយបងប្អូនញាតិសន្តាននិងមិត្តភ័ក្តិរបស់អ្នករាល់គ្នាក៏បញ្ជូនអ្នករាល់គ្នាមួយចំនួនទៅឲ្យគេសម្លាប់ផងដែរមនុស្សគ្រប់រូបនឹងស្អប់អ្នករាល់គ្នាព្រោះតែនាមខ្ញុំប៉ុន្តែសូមបីតែសក់អ្នករាល់គ្នាមួយសរសៃក៏មិនត្រូវបាត់ឡើយអ្នករាល់គ្នានឹងបានរួចជីវិតព្រោះអ្នករាល់គ្នាមានចិត្តស៊ូទ្រាំអ្នករាល់គ្នានឹងរួចជីវិតព្រោះអ្នករាល់គ្នាមានចិត្តស៊ូទ្រាំបងប្អូនជាទីគោរពអត្តបទព្រះគម្ពីរដំណឹងល្អថ្ងៃនេះណែនាំយើងទាំងអស់គ្នាថាជីវិតរបស់មនុស្សល្អឬគ្រីបរិស័ទល្អមានឧបសគ្គជាច្រើនក្នុងការរស់នៅសប្តាហ៍ថ្ងៃឧបសគ្គខ្លះមកពីយើងឧបសគ្គខ្លះមកពីអ្នកដទៃដោយព្រះយេស៊ូវមានព្រះបន្ទូលថាគេនឹងចាប់អ្នករាល់គ្នាគេបៀតបៀនហើយបញ្ជូនអ្នករាល់គ្នាទៅកាត់ទោសក្នុងធម្មសាលាយកអ្នករាល់គ្នាទៅឃុំឃាំងសំបីតែឪពុកម្ដាយបងប្អូនញាតិសន្តាននិងមិត្តភក្តិរបស់អ្នករាល់គ្នាក៏បញ្ជូនអ្នករាល់គ្នាទៅឲ្យគេសម្លាប់ដែរតើបងប្អូនមានអារម្មណ៍យ៉ាងម៉េចដែរនៅពេលបងប្អូនស្ដាប់លឺអត្ថបទនេះសម្រាប់បងប្អូនការចាក់ចងការបៀតបៀនការបញ្ជូនយើងទៅកាត់ទោសក្នុងធម្មសាលាឬបញ្ជូនយើងឲ្យគេសម្លាប់គឺជាអ្វីអត្ថបទនេះបញ្ជាក់ថារាល់ពេលមានគេនិយាយពាក្យអាក្រក់ចេះប្រមាថពាក្យមិនសមសម្រាប់ព្រះជាម្ចាស់សម្រាប់ព្រះសាគុំនឹងយើងទាំងអស់គ្នាគូជាមនុស្សល្អឬគ្រីបរិស័ទល្អគូដូចជាចាប់ចងយើងបៀតបៀនយើងនិងបញ្ជូនយើងទៅកាត់ទោសឬសម្លាប់យើងគេហាមយើងស្គាល់ព្រះជាម្ចាស់ជាព្រះបិតារបស់យើងគេមានអនុញ្ញាតយើងទៅព្រះវិហារដើម្បីស្ដាប់ព្រះបន្ទូលរបស់ព្រះយេស៊ូវនិងមានបព្វិសាននៃសេចក្តីស្រឡាញ់និងការលើកលែងទោសរបស់ព្រះយេស៊ូវសូមបងប្អូនប្រុងប្រយ័ត្នព្រះយេស៊ូវមានព្រះបន្ទូលមកយើងថាអស់អ្នកដែលមានចិត្តស៊ូទ្រាំនិងរួចជីវិតឧបសគ្គទាំងប៉ុន្មានដែលយើងរាល់គ្នាជួបប្រទះក្នុងជីវិតរស់នៅសប្តាហ៍ថ្ងៃគឺជាឱកាសដើម្បីផ្ដល់សក្តិភាពអំពីព្រះយេស៊ូវនិងសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់